្រពេចស្រពេលយប់ដេកចេះតែព្រួយចិត្តស្រពេចស្រពេលថ្ងៃដេកចេះតែខ្វល់ចិត្តស្រឡាញ់នាងមួយដេកព្រួយក្នុងអរាដូចមិនច្បាំងការពិបាកហាឲ្យវាចំអាម៉ាអើយជួយមើលតានាងក្រមុំឬយ៉ាងណាអាម៉ាអើយជួយមើលតានាងក្រមុំឬយ៉ាងណាអាយពិបាកស្មានព្រោះសម័យដុល្លារហើយក៏មិនហ៊ានថាវវក